ការរើសសំរាមគឺមានន័យថានៅពេលឡានគេមកអញ្ចឹងនាំគ្នាតារាមគ្នារត់ទៅរើសអញ្ចឹងទៅឡានគេចាក់នៅកន្លែងហ្នឹងខ្ញុំរត់ពីនេះទៅតែបានសំរាមច្រើនហើយក៏ត្រឡប់មករោងនឹងវិញដើម្បីអង្គុយជ្រកម្លប់និងរង់ចាំឡានមកផ្សេងទៀតក្រោយពីម្ដាយនាងស្លាប់ទៅសុខាត្រូវបានឪពុករបស់នាងនាំមករស់នៅទីក្រុងភ្នំពេញដោយបានប្រកបរបរជាអ្នករើសសំរាមជីវិតរបស់នាងតែតោលនៅពេលដែលឪពុករបស់នាងបានស្លាប់ចោលលុះដល់ឆ្នាំ2007អង្គការមួយបានយកនាងទៅចិញ្ចឹមគេកំពុងតែស្ពាយនៅចំណេះដឹងរបស់គេទៅរៀនប៉ុន្តែខ្ញុំវិញបែរជាស្ពាយបាយមួយដើម្បីដាក់សិកាសំណររបស់គេអញ្ចឹងចំណែនកូនគេទៀតហើយគេបានទៅរៀនខ្ញុំអត់បានទៅរៀនអញ្ចឹងនៅធ្វើការហើយគិតថាអនាគតផាជាយ៉ាប់យើងដល់ពេលខ្ញុំមានឱកាសរៀនហើយគឺខ្ញុំត្រូវតែក្តោបក្តាប់ឱកាសមួយនឹងបានអត់ឲ្យវារបត់ដៃឯងឥឡូវនេះខ្ញុំមានឱកាសកាន់បីកាន់សភៅដូចគេអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយហើយមានអារម្មណ៍ថាខ្ញុំកំពុងតែបាននៅអ្វីដែលខ្ញុំចង់បានពីមុនដូចគេអញ្ចឹងសុខាបានជាប់ឈ្មោះជានារីឆ្នើមនៅក្នុងទស្សនាវដ្តី Newsweek ហើយនាងក៏មានឱកាសបានជួបភរិយារបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកគឺអ្នកស្រី Michelle Obama ខ្ញុំធ្លាប់តែក្មេងនៅរាជចាយអញ្ចឹងដល់ពេលបានទៅជួបគាត់ខ្ញុំមានអារម្មណ៍ថាសប្បាយខ្លាំងមែនទែនហើយពេលហ្នឹងគឺខ្ញុំនិយាយអីកលែងចេញណាខ្ញុំបានបង្រៀនកូនសិស្សដែលនៅក្នុងថ្នាក់ low way គឺថ្នាក់ទីបំផុតណាដោយជួយបង្រៀនគេជាភាសាអង់គ្លេសThat is a good behavior in the class. That a student is focused on this. Focus on the teacher. Thank you. How about you? ជារាល់ថ្ងៃសៅគឺសកម្មភាពរបស់ខ្ញុំនោះគឺច្រើនតែជួយបង្រៀនដល់កូនក្មេងនៅអង្គការនេះហើយជួនកាលទៅអ្នកដែលគេស្ម័គ្រចិត្តមកបង្រៀនហ្នឹងគាត់មានការជួបរវល់នៅផ្ទះឬក៏ទៅកន្លែងផ្សេងផ្សេងខ្ញុំតែងតែជួយជំនួសពួកគាត់ជានិច្ចគោលបំណងខ្ញុំគឺចង់បើកជាមជ្ឈមណ្ឌលដូចថាអង្គការថ្ងៃថ្មីនៅកម្ពុជាអញ្ចឹងគឺខ្ញុំចង់បើកអង្គការមួយទៀតដែរដើម្បីជួយក្មេងៗដែលគ្នាគ្មានពេលវេលានឹងទៅរៀនគ្មានប្រាក់កាសគ្រប់គ្រាន់គ្មានអាហារម្ហូបសម្លៀកបំពាក់អីញ៉ាំអញ្ចឹងគឺខ្ញុំចង់ឲ្យគេនឹងបានគ្រប់គ្រាន់ទាំងអស់ទោះបីជាយើងក្រឬក៏យើងគ្មានឱកាសគ្រប់គ្រាន់ប៉ុន្តែយើងនៅមានសង្ឃឹមកាលណាយើងនៅរស់អញ្ចឹងបើយើងនៅមានសង្ឃឹមគឺយើងនៅអាចទទួលជោគជ័យបាន